ជំរាបសួរធីតាអឺដូចនិយាយខាងដើមយើងជប៉ុនបានប្រារព្ធខួប4ឆ្នាំនៃសោកនាដកម្មដែលបង្កឡើងដោយរលកយក្សស៊ូណាមីហើយកាលពីថ្ងៃទី11មីនាឆ្នាំ2006រលកយក្សស៊ូណាមីដែលកើតចេញមកពីគ្រោះរញ្ជួយដីនឹងបានសម្លាប់ជីវិតមនុស្សអស់ជិត 20,000នាក់នៅក្នុងខេត្តហ្វូគូស៊ីម៉ានៅភាគខាងជើងជប៉ុនបុព្វាបួនឆ្នាំក្រោយតើអ្វីៗបានត្រឡប់មករកភាពដើមហើយឬនៅនៅក្នុងប្រទេសជប៉ុនចាធីតាខ្ញុំអាចឆ្លើយភ្លាមថាន
ជាគ្រោះថ្នាក់នៅពេលដែលវាជ្រាបចូលទៅក្នុងស្រទាប់ដីនិងចូលទៅក្នុងទឹកសមុទ្រគេបានពិសោធន៍ឃើញថានៅក្នុងចំណោមប្រភេទសត្វសមុទ្រចំនួន20ដែលគេស្រង់យកចេញពីទឹកសមុទ្រនៅក្បែររោងចក្រនុយក្លេអ៊ែរដ៏ធ្ងន់ធ្ងរដែលជប៉ុនបានធ្លាប់ជួបប្រទះនៅក្រោយសង្គ្រាមលោកលើកទី2គ្រោះរញ្ជួយដីកម្រិត 9មីតាដែលមានសាយភាយដោយធាតុវត្ថុសកម្មដែលចេញមកពីរោងចក្រនុយក្លេអ៊ែរឆេះខូចដោយសារតែគ្រោះរញ្ជួ
ជាតិដាច់ចាប់តាំងពីជួបគ្រោះរងជួយដីដែលបានធ្វើឲ្យរោងចក្រនុយក្លេអ៊ែរឆេះខូចខាតនឹងវិញ ចាក់ទីដាច់ចាប់តាំងពីជួបគ្រោះរងជួយដីដែលបានធ្វើឲ្យរោងចក្រនុយក្លេអ៊ែរឆេះខូចខាតនឹងរដ្ឋាភិបាលជប៉ុនបានប្រកាសផ្អាករដ្ឋដំណើរការរដ្ឋរោងចក្រនុយក្លេអ៊ែរទាំង 28%ដែលនឹងរដ្ឋាភិបាលជប៉ុននឹងបានសម្រេចទិញចូលនៅប្រេងហើយនឹងឧស្ម័នពីបរទេសដែលជាចំណាយត្រូវរិចពន្ធបន្ថែមទៀតសម្រាប់រដ្ឋាភិបាលជប៉ុនជុំវិញការដាក់ឲ្យដំណើរការឡើងវិញនៅរោងចក្រនុយក្លេអ៊ែរនេះនៅជប៉ុននឹងអធិដាមានទាំងមតិប្រឆាំងផងហើយនឹងមតិគាំទ្រផងការពីថ្ងៃអាទិត្យកន្លងទៅគឺថាមនុស្សជាង 20,000នាក់បានដើរហើយក្បួននៅតូក្យូដើម្បីប្រឆាំងមិនឲ្យមាននុយក្លេអ៊ែរក៏ប៉ុន្តែតាមការស្ទ
ប្រមាណ4នៅក្នុងចំណោមប្រមាណ4នៅក្នុងចំណោម43ហ្នឹងទំនងជានឹងអាចចាប់ដំណើរការឡើងវិញគឺនៅខែឧសភាខាងមុខក៏ប៉ុន្តែយ៉ាងណាក៏ដោយគេត្រូវតែរងចាំភ្លើងខៀវពីក្រុមអ្នកច្បាប់មួយជាន់ទៀតនៅក្នុងពេលដែលអ្នកជំនាញអន្តរជាតិនុយក្លេអ៊ែរជាច្រើនធីតាវិតម្លៃថាបើទោះបីជាជប៉ុនមានសមត្ថភាពដោះស្រាយបញ្ហានៅក្រោយមានគ្រោះថ្នាក់មហន្តរាយរលកយក្សស៊ូណាមីក៏ដោយក៏ប៉ុន្តែជប៉ុនហ្នឹងគឺន